នៅក្នុងសប្តាហ៍នេះចិននិងជប៉ុនប្រារព្ធខួប50ឆ្នាំគត់នៃការភ្ជាប់ទំនាក់ទំនងការទូតជាមួយគ្នាឡើងវិញក្រោយបញ្ចប់សង្គ្រាមលោកលើកទី2ក៏ប៉ុន្តែគេសង្កេតឃើញថាហើយសប្តាហ៍ក្រោយមកទំនាក់ទំនងរវាងប្រទេសទាំងពីរនេះនៅតែជួបនឹងបញ្ហាតានតឹងជួបជាប្រចាំហើយមានបញ្ហាជាច្រើនដែលធ្វើឲ្យប្រទេសទាំងពីរពិបាកនឹងមានទំនាក់ទំនងល្អនឹងគ្នាទាំងបញ្ហាដែលបន្សល់ទុកពីអតីតកាលនិងទាំងបញ្ហាភូមិសា
ជាមួយនឹងការវិវត្តជីវជំនាញយ៉ាងលូនទៅមុខហើយនៅក្នុងពេលបច្ចុប្បន្ននេះប្រទេសទាំងពីរសុទ្ធតែបានខ្លាយទៅជាមហាអំណាចសេដ្ឋកិច្ចពិភពលោកគឺចិនជាមហាអំណាចលេខ 2 ហើយនៅក្នុងពេលបច្ចុប្បន្ននេះប្រទេសទាំងពីរសុទ្ធតែបានខ្លាយទៅជាមហាអំណាចសេដ្ឋកិច្ចពិភពលោកគឺចិនជាមហាអំណាចលេខ 2 ហើយជប៉ុនស្ថិតនៅលេខ 3ក៏ប៉ុន្តែបើទំនាក់ទំនងសេដ្ឋកិច្ចបានល្អប្រសើរទំនាក់ទំនងខាងការទូតរវាងប្រទេសទាំងពីរនេះតែងតែកើតមានជាប់ជាប្រចាំអត់ដាច់ហើយកត្តាចម្បងមួយដែលធ្វើឲ្យប្រទេសទាំងពីរនេះពិបាកនឹងមានទំនាក់ទំនងល្អនឹងគ្នាគឺកត្តាប្រវត្តិសាស្ត្រយុទ្ធដឹងថាចាប់តាំងពីដើមរហូតដល់កណ្ដាលសតវត្សរ៍ទី 20 ជិនគឺជាប្រទេសរងគ្រោះដ៏ធំមួយហើយទង្វើខុសខើរបស់កងទ័ពជប៉ុននៅក្នុងប្រទេសចិនក្នុងអំឡុងពេលនោះក៏មានមិនតែនោះដែរស្នាមរបួសពីអតីតកាលនេះវាតែងតែតាមលងទំនាក់ទំនងរវាងចិននិងជប៉ុនជាពិសេសនៅពេលដែលមានមេដឹកនាំជប៉ុនទៅបួងសួងនៅវិហារយាស៊ូគូនីចិនតែងតែប្រតិកម្មដោយកំហឹងដោយសារតែចិនចាត់ទុកការទៅបួងសួងនៅវិហារយាស៊ូគូនីនេះថាគឺជាការបង្ហាញពីការគោរពនិងលើកតម្កើងមេដឹកនាំយោធាជាឧក្រិដ្ឋជនសង្គ្រាម ហើយវាគឺជាការប្រមាថដល់ជន់រងគ្រោះនៅក្នុងសម័យសង្គ្រាមភាពជូរចត់អតីតកាលនេះក៏ធ្វើឲ្យប្រទេសទាំងពីរត្រូវសម្លឹងមើលគ្នានៅក្នុងមន្ទិលសង្ស័យទៅវិញទៅមកជាប់ជាប្រចាំផងដែរដោយពីខាងជប៉ុនជប៉ុននៅពេលដែលមើលឃើញចិនបង្ការសមត្ថភាពយោធាកាន់តែខ្លាំងជប៉ុនបារម្ភខ្លាចថ្ងៃណាមួយត្រូវខ្លាយទៅជាចំណុចស៊ីបនៃកម្លាំងយោធារបស់ចិនដើម្បីជាការសងសឹកទៅលើអ្វីដែលជប៉ុនធ្វើទៅលើចិនកាលពីអតីតកាលចំណែ
ក្រៅពីការបារម្ភខ្លះជប៉ុនវិលត្រឡប់ទៅរកនយោបាយយោធានិយមនិងវិទ្យានិយមដូចជាការពីមុនម្តងទៀតបន្ថែមពីលើស្នាមរបួសពីអតីតកាលនេះកត្តាដ៏ចម្បងមួយទៀតដែលតែងតែធ្វើឲ្យមានភាពតានតឹងនៅក្នុងទំនាក់ទំនងរវាងចិននិងជប៉ុនគឺកត្តាភូមិសាស្ត្រនយោបាយនៅក្នុងពេលបច្ចុប្បន្នយើងដឹងថាបាននិយាយពីភូមិសាស្ត្រនយោបាយបច្ចុប្បន្ននេះគូប្រជែងដ៏ធំបំផុតរបស់ចិនគឺសហរដ្ឋអាមេរិក ហើយជប៉ុនគឺជាសម្ព័ន្ធមិត្តដ៏ជិតដិតបំផុតរបស់អាមេរិកដែលយើងឃើញថាជប៉ុនបានចុះកិច្ចព្រមព្រៀងការពារជាតិជាមួយអាមេរិកហើយជប៉ុនអនុញ្ញាតឲ្យអាមេរិកតាំងមូលដ្ឋានទ័ពនៅក្នុងទឹកដីរបស់ខ្លួនជប៉ុនក៏ជាសមាជិកដ៏សកម្មមួយផងដែរនៅក្នុងបក្សសម្ព័ន្ធចក្រភពអាមេរិកដែលគេហៅថាQuadបក្សសម្ព័ន្ធដែលទើបនឹងបង្កើតថ្មីរវាងអាមេរិកជប៉ុនឥណ្ឌានិងអូស្ត្រាលីហើយដែលគេមើលឃើញថាគឺជាបក្សសម្
ដែលកំពុងជាបញ្ហាប្រឈមដ៏ច្បាស់មួយដែរនៅក្នុងទំនាក់ទំនងរវាងចិននិងជប៉ុនគឺសង្គ្រាមអ៊ុយក្រែននិងភាពតានតឹងជុំវិញបញ្ហាតៃវ៉ាន់នៅក្នុងសង្គ្រាមអ៊ុយក្រែនដែលកំពុងបង្កើតជាការប្រឈមមុខដាក់គ្នាយ៉ាងក្តៅមិនធ្លាប់មានចាប់តាំងពីសង្គ្រាមត្រជាក់រវាងលោកខាងលិចនិងរុស្ស៊ីយូរគិតថាចិននិងជប៉ុនគឺកំពុងតែឈរនៅមកខាងម្នាក់ជប៉ុនឈរនៅជាមួយនឹងលោកខាងលិចហើយដែលត្រូវបានរុស្ស៊ីរា
ដែលចិនមិនគ្រប់គ្រងការធ្វើសង្គ្រាមនៅអ៊ុក្រែនក៏ប៉ុន្តែចិននៅតែបន្តគ្រប់គ្រងរុស្ស៊ីដែលបច្ចុប្បន្នកំពុងខ្លាចជាសម្ព័ន្ធមិត្តដ៏សំខាន់មួយនៅក្នុងការប្រឆាំងគ្នាជាមួយនឹងសហរដ្ឋអាមេរិកតេតងទៅនឹងបញ្ហាតៃវ៉ាន់វិញជឿឃើញថានៅក្រៅពីដែលមានដំណើរទស្សនកិច្ចរបស់ប្រធានរដ្ឋាភិបាលអាមេរិកនៅតៃវ៉ាន់ចិនបានបើកធ្វើសមយុទ្ធក្នុងទ្រង់ទ្រាយធំនិងបាញ់ក្រពើអរិយាពិជ
ទៅបានបាញ់ចូលទៅក្នុងតំបន់សេដ្ឋកិច្ចផ្ដាច់មុខរបស់ជប៉ុនដែលជាហេតុធ្វើឲ្យមានភាពតានតឹងរាលដាលទៅដល់ទំនាក់ទំនងរវាងចិននិងជប៉ុនហើយនេះគឺនឹងមិនទាន់គិតដល់ផងចំនួនដែនទឹកដែលមានស្រាប់រវាងប្រទេសទាំងពីរគឺចំនួនរ៉ាម៉ារ៉ៃរាប់ទសវត្សរ៍ជុំវិញប្រជុំកោះសិង្ហកូរទាំងអស់នេះគឺសុទ្ធសឹងតែជាបញ្ហាប្រឈមដែលធ្វើឲ្យទំនាក់ទំនងរវាងចិននិងជប៉ុន ដែលជាប្រទេសត្រូវការគ្នាទៅវិញទៅមកមានផលប្រយោជន៍ពីគ្នាទៅវិញទៅមកនៅក្នុងវិស័យសេដ្ឋកិច្ចនិងពាណិជ្ជកម្មក៏ប៉ុន្តែតែងតែជួបនឹងស្ថានភាពតានតឹងមិនចេះចប់មិនចេះហើយនៅក្នុងវិស័យការទូតនិងភូមិសាស្ត្រនយោបាយ